គួយយើងពេលលំបាកអញ្ចឹងគឺមានអត្តន័យណាក៏មានអត្តន័យមែនទែនបើស្អើជាងពេលដែលយើងជោគជ័យហើយទៅជួនផ្កាយើងអញ្ចឹងណាបងហើយថ្ងៃនេះក៏ជាថ្ងៃល្អញោមហ្នឹងហើយជាថ្ងៃល្អយើងគិតមើលញោមតើយើងមានថ្ងៃនេះប្រហែលដងទៀតពីថ្ងៃនេះទៅមុខណាបងហ្នឹងហើយយើងអាចនិយាយថាជាថ្ងៃដំបូងហើយក៏យើងអាចនិយាយបានថាជាថ្ងៃចុងក្រោយបំផុតដែរអញ្ចឹងណាបងអត់ដឹងទេតែទោះយ៉ាងណាក៏ដោយសម្រាប់ថ្ងៃនេះអាភិបហើយតំណាងឲ្យលោកជំទាវគឺអាសប្បាយចិត្តមែនទែនដែលមានវត្តមានព្រះអង្គគ្រូណានិមន្តមកមកដល់ផ្ទះញាតិញោមអញ្ចឹងតែកាលនេះព្រះអង្គគ្រូណានិមន្តមកដល់ហើយហើយអាភិបក៏សប្បាយរីករាយហើយអត់ដឹកស្មានថាញាតិញោមមកច្រើនអញ្ចឹងទេបងអត់ដឹកស្មានទេហើយសឹងតែស្គាល់ឈ្មោះទាំងអស់ខ្ញុំស្គាល់ច្រើនចង់រៀបរាប់ឈ្មោះខ្ញុំបន្តិចប៉ុន្តែកេឡូថាកេឡូថាមិនស្គាល់អ្នកញាតិខ្ញុំខ្លះមិនស្គាល់អន់ចិត្តអញ្ចឹងអត់រៀបរាប់បដ ாய் ទៅចាំប៉ុន្តែដល់ច្រើនស្គាល់ហើយគ្នានេះបានវត្តមានរបស់សិកាអុកសៅកនហើយបងភឿនអញ្ជើញមកដែរថ្ងៃមុនបានផ្ញើបច្ច័យចូលរួមជាវសម្បត្តិយន្តហោះតាមបានវីសាថ្ងៃនេះចូលយកវីសាហើយអាត្មាមកថ្ងៃនេះក៏ដូចជាមានភ័ព្វសំណាងដែរបើនិយាយទៅញាតិញោមថាមកជួបព្រះអង្គគ្រូប៉ុន្តែបើនិយាយពីមែនទេនោះជាកម្មវិធីរបស់អាត្មាទេថ្ងៃហ្នឹងនោះព្រោះព្រះអង្គគ្រូលោកជូនអាត្មាមកដែរទេមិនជូនតាំងពីដើមអាត្មាមិនទាន់ចង់ទៅអាមេរិកអីទេតែលោកចាស់បង្ខំដាក់ទៅទីអង្គព្រះអង្គគ្រូវត្តកដាលហើយលោកព្រះអង្គវត្តកដាលនេះពុកអភ័យខ្លាចជាប់ទៅអាមេរិកហ្នឹងពុកអត់មានលុយទីសម្បត្តិយន្តហោះហើយព្រះអង្គគ្រូលោកជួយតាំងពីដើមមកថាកុំភ័យអីសភាសិនទៅចាំជាប់សិនទៅហើយក៏ទៅសភាក៏ជាប់ទៅហ្នឹងហើយលោកជួនតាំងពីរវល់ចូលកាងារថ្ងៃត្រាស់ណាខ្ញុំអត់ត្រាស់នៅវត្តទេវត្តខ្ចាស់បណ្ដណីខ្ញុំត្រាស់ជួនអាត្មាមកសំភះទៀតនេះបើនិយាយទៅសំបីតែកូនចៅនេះបើកឡានលោកមិនដាក់បាត់ទេតែមុនហ្នឹងទៅដាក់បាត់បួងសួងអាត្មាជាប់ដែរខ្ញុំអេអស្ចារ្យដែរគឺទៅបន់ចិត្តតែជួយហើយដល់ពេលជាប់ភ្លាមអាត្មាថាជាប់ភ្លាមឃើញតែថ្ងៃណាត់23ភ្លាមតែកណ្ណាជូនទៅទៀតរវល់ក៏ជូនដែរឥឡូវលោកជូនមកទៀតឃើញទេជូនមកបានជូនមកដល់ហើយណ៎ឯងបានដល់លោកជំទាវហើយកាលនេះក៏អាចថាបានចំហាយយន្តហោះទៀតក៏មិនដឹងថាហ្នឹងព្រះអរមែនទេហើយអរប្រគុណណាព្រះអង្គគ្រូបានជួយដល់ឱកាសបានប្រហែលជាបានឃើញអាមេរិកឲ្យថាមើលបើកុំធ្លាក់យន្តហោះអាចទៅដល់ហើយថាមិនហ្នឹងលោកគ្រូភួងសបានជាប់ដែរលោកគ្រូភួងសបានហើយលោកគ្រូតនបុនសាយក៏ជាប់ដែរឃើញសាមញ្ញទៅដែរហើយទៅវល់ជាមួយលោកគ្រូព្រះអង្គគ្រូណែវិសាបូជានឹងជាមួយណាជុំហើយអាត្មាសរសើរបនខ្លួនឯងដែលបានស្គាល់ញាតិញោមផងជាពិសេសបានរាប់អានព្រះអង្គគ្រូអញ្ចឹងទៅលោកផ្ដល់ឱកាសអញ្ចឹងអ្នកផ្ដល់ឱកាសអ្នកផ្ដល់ជួយយើងពេលលំបាកអញ្ចឹងគឺមានអត្តន័យណាផងមានអត្តន័យមែនទែនបើសើរ
ចឹងពេលដែលយើងជោគជ័យហើយទៅជួនផ្កាយើងអញ្ចឹងណាបងហើយអ្នកដែលជួយយើងពេលលំបាកដឹកដៃយើងកាន់ដៃយើងដើរទៅគឺលោកផ្ដាល់ទាំងគំនិតយោបល់អីច្រើនតាក់ទងការកសាងក្តីតាក់ទងនឹងវិស័យពុទ្ធសាសនានឹងថ្មីថ្មីហ្នឹងក៏លោកមានគំនិតច្រើនលោកដើរមុនលោកដឹងហើយថ្ងៃនេះក៏លោកផ្ដាល់កិត្តិយសមកទៀតបងអ្នកញោមប្រហែលជាចង់ស្ដាប់លោកជាងថ្មាអញ្ចឹងហើយអូខេឱកាសនេះហើយក៏អរគុណញាតិញោមជាអនេកមែនទែនសម្រាប់ការគ្រប់គ្រងជួយហើយសូមពិតប្រគេនព្រះអង្គគ្រូហើយគុណចាស់គ្រប់ព្រះអង្គថាញាតិញោមពុទ្ធបរិស័ទទាំងអស់អ្នកតាខ្មៅនៅទីនេះអ្នកតាពោព្រៃតាពោក្តីញាតិញោមអ្នកខាងអាមេរិកក្តីភាគច្រើននៅទីនេះគឺជាអ្នកដែលអាចទូលតនីមានឃើញរូបភាពថ្ងៃហ្នឹងគឺដោយសារពុទ្ធបរិស័ទនឹងឯងគ្រប់គ្រងទាំងកម្លាំងកាយកម្លាំងចិត្តទាំងថវិកាជួយខ្វះខាតអីគឺពួកគាត់តែងតែផ្ដល់កម្លាំងចិត្តកម្លាំងកាយលើកទឹកចិត្តជាពិសេសលោកជំទាវកាន់សូត្រតែម្ដងហ្នឹងឯងតាំងពីលោកជំទាវអត់ចេះនិយាយមួយលោករហូតដល់និយាយមួយខ្ញុំកណ្ដាលបានរាប់ម៉ោងពេលខ្លះរឿងការងារសាសនាហ្នឹងនិយាយចឹងផ្ដាល់លើកទឹកចិត្តអីចឹងទៅពេលកណ្ដាលអស់កម្លាំងអីក៏នៅឃើញគាត់ទៅនិយាយមកមានកម្លាំងកសាងតទៀតហើយនៅចាំពាក្យមហាបាសិកាអុកសាវកនធ្លាប់និយាយនៅលង្កាថាលោកម្ចាស់ខ្ញុំកណាសិទ្ធិបនខ្ញុំកណាសិទ្ធិបនមិនមែនសិទ្ធិទ្របទេតែបើបនអត់ខ្វះទេហើយគាត់ដល់អញ្ចឹងហើយនៅឃើញថាអ្នកមានបនកណាមានបនហើយស្អីក៏បានដែរស្អីក៏មានដែរអញ្ចឹងបានអាត្មាមានមោទនភាពមែនទែននៅក្នុងការកសាងដឹកនាំពុទ្ធបរិស័ទក្តីដឹកនាំកសាងនទួលតរីក្តីហើយមានមោទនភាពមែនទែនដែលបានញាតិញោមជួយគ្រប់គ្រងហើយសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងបន្តការជួយទួលតរីបន្តទៀតណាញោមវិហារយើងទាំងបានបុកគ្រឹះទេញោមផងអត្តនកាហ្នឹងហើយសូមញាតិញោមជួយអាត្មាក៏សូមអនុមោទនា